ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាបើមិនចាំបាច់កុំចេញពីផ្ទះបាទថ្ងៃនេះកម្ពុជាមានចំនួនអ្នកឆ្លងកើនឡើងវិញច្រើនខ្លាំងណាស់បាទច្រើនជាងម្សិលមិញទៅទៀតបាទដែលកើនឡើងរហូតដល់ទៅបាទដល់ទៅប្រមាណដែរទៅបាទបាទក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីបាទចំនួន883អ្នកបាទបន្ថែមទៀតក្នុងនោះបាទមាន748ករណីគឺជាករណីក្នុងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈបាទខណៈអ្នកជំងឺចំនួន607អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបាទបកត្រឹមព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2021បាននៅកម្ពុជាមានអ្នកឆ្លងសរុបចំនួន48532អ្នកបានអ្នកជាសះស្បើយ42764អ្នកបាទនិងអ្នកស្លាប់ចំនួន556អ្នកបាទបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទមានការប្រុងប្រយ័ត្នបាទអមែនតែនបាទព្រោះថាមួយពីរមួយថ្ងៃទៅមួយថ្ងៃបាទមានការកើនឡើងនៅអ្នកឆ្លងថ្មីបាទគឺច្រើនបាទហើយថ្ងៃនេះអ្នកដែលស្លាប់បាទចំនួន16អ្នកបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share ជួយ Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា